នមាមិហង្រីខ្ញុំលើកអត្តបង្គំបន្ទន់កាយឯងវិជាចិត្តថ្វាយឈ្មោះគុណអង្គប្រជិនស្រី ព្រះអង្គជាលោកវិទូធំបំផុតជាមកុដនៃត្រៃលោកទាំងបីអើយឲ្យវិន័យសັດកាន់ក្រិតក្រមដល់ប្រពៃពុទ្ធោប្រសងអង្គទាំងបីសន្និមត្រៃរត់បីប្រការ មុននឹងប្រកាសកិច្ចពិតវត្ថុស័ក្តិសិទ្ធជួយឧបត្ថម្ភរាំងស្កាត់គ្រោះកាយកាឲ្យគ្រោះកម្មព្រមទាំងគុណម៉ែឪគ្រូអាចារ្យសូមវត្ថុស័ក្តិសិទ្ធទាំងឡាយជួយផ្សព្វផ្សាយនៅមេត្តាធម៌ឲ្យមនុស្សលោកសត្វតាំងនិកក ប្រកបដោយភាពសុខសកសមក្រុមទួងសន្តិភាពអត់អកំណត់ឆន្ទៈល្អសមែងមើលផលអាត្មានៅបៀតខ្លួនបង្កាយឯង អាឡ័យតែជាប់មាត់ធូរស្បាយពេញចិត្តពេញថ្លើមនិងសន្តិភាពដែលយើងយកបានផល្លានារីគ្រប់ភាគីអាចប្រព្រឹត្តឥតល្អៀងឲ្យលោកនាងកល្យាណមើលមានអ្វី ស្រីកល្យាណបានសាកសួរខ្ញុំមកដាយើងជួបគ្នានឹងក៏ញឹកណាស់ដែរក៏ប៉ុន្តែពេលនេះក្រែងមានផ្លែកស្រេចលឺនាងឯងឲ្យចាត់ចែកចំណែកទៅជាយ៉ាងណាឲ្យខ្ញុំរៀបបិរាប់មានភ័ព្វមុំពេញទៅតាមវិចាចែកជូនបងប្អូនយុទីស្នេហា ឲ្យបងដៃអូនទួយអំពីបងឯងអកុសលកម្មនោះអើអើអើយលកម្មនោះអើ
bong ai nak chlai doy ai smong pi krong rup on kat nai song sai on tu om pi ang kasal kam bong ai riep rop mai prap mok sai ang kasal kam keu chi awai on srei som tu bong panang te ai yeung mà bong đang tăng chồn bong rê ơi ạ sol cam một bót prai thăm pơ pơ prứt đâu đòi ạ cô sol cứ pơ crong nga ôn chăng mong ạ nít nhóm mây riệp rập chọ ở căng kim riệp prap phò la nhóm cháy tay phần năng niềm của đăng sạp vì cha phải thăm phơ phơ phớt tâu khang ạc rộng biên rước xa đôi chân mà núc lô ca phơ thá khi mình áo phơ phớt phơ ạc có sol ai ye ye vì dây prap tay phần năng phô ខ្ញុំជំរាបទៅកល្យាណញ៉ាបងខ្ញុំចង់ចាំបងខ្ញុំឲ្យចង់ចាំថកាយកម្មមានប្រមាណញ៉ាខ្ញុំឆ្លើយប្រងឲ្យប្រានកាយកម្មមានដល់3ទី1បាណាទេបាទៈបានសេចក្តីជាក់ថាសម្លាប់ ហើយគឺធ្វើឃាតចាក់កាប់ឲ្យមនុស្សសពនឹងសត្វដទៃទី2អតនេទានគឺលួចឆក់ដណ្ដើមប្លន់អ្នកដទៃដែលគេមិនបានឲ្យដោយកាយវាចាទី3កាមេសុមិឆាចារៈបានសេចក្តីទៅប្រព្រឹត្តវិជ្ជាកន្លងបុពៃនីនិងប្រពន្ធកូនអ្នកដទៃឲ្យក្រៅពីអាត្មា ដែលគេហួងហែងប្រកួតប្រកាន់ត្រង់នេះជាកាយមួយសំខាន់អកុសលនេះធ្ងន់ណាស់អស់ចាសូមជម្រាប
ពរុសសវិតបិសនាវិតនេះទី3ជំរាបទៅប្រស្រីផល្លាប្អូនចាសសំផពលាវិតទុកជាបួនមីងមាលោកតាលោកដូនវិជ័យទាំងបួននឹងគឺវិជ្ជាចាសមុខសាវិតគឺកុហកបោកប្រាស់គេងប្រវាញ់មើលឲ្យគេចាល់ចាញ់ដើម្បីទ្របរបស់បានស្គាល់អាត្មានេះប្រព្រឹត្តទៅដោយពាក្យសម្ដី មួយទៀតព្រះសាវិតនិយាយទៅគោះបោះបោកប្រតិចផ្ដាសាទី3ប្រការបិសនាវាចាគឺពាក្យញុះញង់ចាក់ដោតបំបាក់បំបែកទី4នឹងគឺសំផពលាវិតនេះពាក្យអង្គព្រះលោកនេតជាព្រះអវត្តអត្រង់ត្រង់ គេហាមិនអោយប្រព្រឹត្តអំពើវិជ័យកម្មទាំងបួននឹងដូចនេះខ្ញុំក៏ប្រឹងប្រាប់ប៉ុណ្ណឹងទៅព្រំផល្លាសំផពលាវិតគឺចំអកលោកលើយប្រប៉ាច់ប្រប៉ោចឥតប្រយោជន៍ក៏ពាក្យអាក្រក់ដែរអញ្ចឹងដូច្នេះហូហែឲ្យនាងបានឆ្ងល់សង្ការសន្ធិសង្ស័យឲ្យខ្ញុំឆ្នៃនិយាយដោះសារ ដូច្នេះសន្មតនៃថាគឺថាអស់វិជ្ជាអក្រក់ទាំង4មនោកម្មបីអភិជាភៀបាតៈមិច្ឆាទិដ្ឋិនេះប្រព្រឹត្តទៅខាងផ្លូវចិត្តបើគេនិយាយឲ្យអាលអន់ល្អិតអភិជាសំឡឹងរំពេចង់ឲ្យអ្នកផងគេវិនាសរស់តែខ្លួនឯង មានគំនិតកេងកៃជាបាតចង់គំនុំនឹងអ្នកដតីណា
មិនឆាទៅថ្លែងມັນប្របីអត្តន័យដែលយល់ខុសពីកន្លងធយល់តែគ្មានបុណ្យគ្មានបាបអ្វីទាំងអស់មានហេតុគ្មានផលអានេះអកុសលហើយមិនឆាទៅថ្លែងពេញទីចាបងដូច្នេះផលឡានរីខ្ញុំរៀបខ្ញុំរាប់សັບវិជ្ជាផ្នែកខាង ស្ដីថាកុសលកម្មបត់ដែរអូចឹងបងអានេះគ្រាន់តែកលាប់ហើយនឹងប្រែបើអកុសលកម្មបត់មាន10ប្រការហើយបើសិនជាកុសលកម្មបត់ទៅ10បើយើងរាប់ទៅទាំងអស់20ប្រការយើងគ្រាន់តែងាកបែរមនោសញ្ចេតនាគឺថាមកប្រព្រឹត្តក្នុងខាងកុសល យើងមិនសំឡាប់យើងមិនលួចយើងមិនប្រព្រឹត្តកន្លងប្រពៃនេះអានឹងត្រូវការយកម្មវិញហើយចាផល្លាយនារីយើងមិននិយាយកុហកមុខសារបោកបញ្ឆោតអ្នកដទៃយើងមិនកេងកៃធ្វើបាបណាស់យើងមិននិយាយអាក្រក់ជេរបញ្ចោប្រតិចផ្ដាសារគឺថាយើងមិននិយាយញុះញង់អ្នកដទៃណា យើងមិននិយាយប្របាច់ប្របោចឥតប្រយោជន៍យើងមិននិយាយសោះនឹងហើយវិច័យទាំងបួនជំរាបស្រីអីស្រស់ចុះផ្នែកខាងមនោកម្មបីអនៈវិជាអភិយបត្យសម្មាទិដ្ឋិរាប់គ្រប់សេចក្តីនេះហើយអត្តន័យបានសេចក្តីថាកុសលកម្មបត់ 10ប្រការយើងប្រព្រឹត្តធននឹងកពូលកពឹងលែងធ្លាក់លងបាយភូមិពិភពលោកស្រស់បំប្រងលែងត្រុតត្រោមលមមស្រីព្រំផល្លាចេះជីជីកសួរមកខ្ញុំសួរនេះដើម្បីសង្គមមនុស្សលោកា ប្រព្រឹត្តទៅខាងល្អជាទីស្នេហាគ្មានណាណាបៀតបៀនណានេះហើយហៅថាលោកឋានសួគ៌សុខហើយអេព្រំផល្លាយល់តទៅមុខអេ អូគូវ៉ៃចំរៀងមានសូមលាប្រងអើបងហើយអើយលាគូវ៉ៃចំឡើយហើយ
hai sông lia bóng ôn là trọc Tụm bóng ôn này đang ọc ôi phân Vì phây nâng phân đi tóc Tụm bóng ôn này nè trọc Ôi chụp mái ta sóc Mà ôi chụp bí phây Yang ai mui tiết Dương nhầm sông rút mây thoai Mà bố cho cuộc hòn xong Nách ân nâng prea chay Sông cầm ai lốt miên rốt kia Một tiền prea ca dơ bôl ấy Sông cầm rút chung bố Ai cầm đâm nâng lốt Tiền tiêu ai phân Vì tông nâng phân Vì thay Nâng con tọp vô tiên nó có bao tay ai miết sợ rây xua tay sọc vẹn nâng khôn Ây ê ngơi xong ai pra chuôn bọn vui tóc Còn là ai thoai bà bò ê Nhóm có xa tô chuôn bó đai ជូនពរថ្នាក់ដឹកនាំបានហោហែព្រមទាំងពុទ្ធបរិស័ទយាយតាព្រះសង្ឃក៏ហោះនឹងបងប្អូនជនជាតិឥតឃ្លាតប្រជាជនជាតិខេមរាចឹងជំរៀងយុបៃសូមជូនពរជ័យចែកស្ដាអាយុវណ្ណៈសុខៈពលៈបដិភិនអង្គពទាំង 5សូមឲ្យរឹកចិត្តតាសាកំណើតកម្ពុជាទាំងអស់គ្នាសូមសេចក្តីសុខា សូមឲ្យសង្គមខេមរាគឺថាលូតលាស់អភិវឌ្ឍបានសុខដំកើតមានដល់គ្រប់មូលដ្ឋានបងប្អូនជនជាតិញាតិសន្តានសូមបានសម្រេចដូចបំណងប៉ងប្រាថ្នា យើងសង្ឃឹមទៅស្រុកយើងរៀងរៀបបានសន្តិភាពហើយបំបត្តិភាពក្រីក្រសូមឲ្យអាវុធនៃប្រាជ្ញាយកមកប្រើយ៉ាងក្លៀវក្លាដើម្បីគំនិតស្ថាបនាសុខសួស្ដីអាយេអេដែនដីអង្គរដោដំប្រព្រឹត្តដីចំដូចថ្ងៃវិញបូរមី Thank you.